សេដ្ឋកិច្ចរបស់ប្រទេសកាណាដាក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះពឹងផ្អែកលើឧស្សាហកម្មចម្រាញ់ប្រេងដែលគេឲ្យឈ្មោះថាមាសខ្មៅដោយសារតែវិស័យប្រេងមានសារៈសំខាន់ខ្លាំងបែបនេះហើយទើបការធ្លាក់ចុះនៃតម្លៃប្រេងនិងមានផលប៉ះពាល់អវិជ្ជមានលើកម្លាំងសេដ្ឋកិច្ចរបស់ប្រទេសកាណាដានេះបើតាមការព្យាករណ៍របស់ធនាគារអភិវឌ្ឍន៍នូមីរ៉ា ការធ្វើអាជីវកម្មនិងឧស្សាហកម្មរ៉ែប្រេងកាតមានតួលេខស្មើនឹងប្រាំបីភាគរយនៃផលិតផលក្នុងស្រុកសរុបរបស់កាណាដាដូច្នាំ2009កាណាដាបានផលិតប្រមាណជាជាង3.4លានធុងក្នុងមួយថ្ងៃជាបរិមាណដែលកើនដល់ទៅ31%បើប្រៀបធៀបទៅនឹងឆ្នាំ2010និងដែលនាំឲ្យកាណាដាឈរនៅលំដាប់ទី6ចំណោមប្រទេសផលិតប្រេងទាំងអស់លើពិភពលោក មុនពេលធ្លាក់ចុះពាក់កណ្ដាលតម្លៃប្រេងដែលបានចាប់ផ្ដើមនៅពាក់កណ្ដាលឆ្នាំ2009ធនាគារកាណាដាបានព្យាករណ៍កំណើនសេដ្ឋកិច្ចចន្លោះពី2%ទៅ2.5%សម្រាប់ឆ្នាំ2015ចំណែកឯមូលនិធិរូបិយវត្ថុអន្តរជាតិក៏បានព្យាករណ៍កំណើន2.4%ដែរក៏ប៉ុន្តែក្រោយមកជាមួយនឹងការធ្លាក់ចុះនៃវិស័យប្រេងនេះទេសាភិបាលធនាគារកណ្ដាលគឺលោក ស្តែងនៅដើមសប្តាហ៍នេះប្រេងមួយធុងតម្លៃត្រឹមតែ54ដុល្លារដែលជាតម្លៃទាបជាងគេបំផុតនៅក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះជាការធ្លាក់ថ្លៃដែលបណ្ដាលមកពីប្រទេសសមាជិកនៃអង្គការប្រទេសនាំចិញ្ចឹមប្រេងហៅកាត់ថាអូបិតមិនព្រមកាត់បន្ថយការផលិតប្រេងរបស់ខ្លួននិងម្យ៉ាងទៀតមកពីតម្រូវការប្រេងទូទាំងពិភពលោកនិងនៅត្រឹងនៅក្នុងឆ្នាំ 2015 នេះបើតាមការវិភាគរបស់ទីភ្នាក់ងារធម្មពលអន្តរជាតិយ៉ាងណាមិញធនាគារអភិវឌ្ឍន៍នូមីរ៉ាបានសន្និដ្ឋានថាការនេះនឹងនាំឲ្យការធ្វើអាជីវកម្មប្រេងរបស់កាណាដាធ្លាក់ដល់កម្រិតមួយដែលទទួលបានប្រាក់ចំណេញតិចបំផុតក៏ប៉ុន្តែបើតាមការវិភាគរបស់ធនាគារជាតិការកាត់បន្ថយនៅក្នុងវិស័យប្រេងនិងប៉ះពាល់មកវិញដោយកំណើននៃការនាំចេញដែលបណ្ដាលមកពីការធ្លាក់ចុះនៃប្រាក់ដុល្លារកាណាដានិងស្ថានភាពប្រសើរឡើងនៃសេដ្ឋកិច្ច